បាទអញ្ចឹងសម្រាប់លំហាត់ទី7គេសួរយើងថាចូលរក ribonucléotide ប្រភេទនីមួយៗរបស់ AN ខាងលើអញ្ចឹងបាទអានេះគេឲ្យយើងរក AUCC ហើយបាទអញ្ចឹងបងដាក់មករក AUCC តែពេលប្រឡងសេរក ribonucléotide ប្រភេទនីមួយៗរបស់ INM ទី1សំបំរាប់គេថា molecule INM គេនិយាយពី INM ណា INM មួយមាន ribonucléotide សរុបអញ្ចឹង ribonucléotide សរុបបន្តតាំងអក្សរ M បាទអញ្ចឹង M តូចស្មើនឹង2000ទុកចោលសិនណា INM នេះមាន ribonucléotide A UCC សមាមាត្រ1 2 3 4អញ្ចឹងយើងយកចែកអញ្ចឹងមានន័យថាយើងយក A លើ1ស្មើ U លើ2ស្មើ C លើ3បាទស្មើ G លើ4នេះយើងទាញវាអញ្ចឹងមកកាលណាមានលំហាត់បែបនេះបងទាញវាជាប់ញ៉ាត់មួយទាញវាជាប់ញ៉ាត់មួយមកអទាញជាប់ញ៉ាត់មួយយ៉ាងម៉េចយើងយកចេះយើងយក A លើ1ឲ្យស្មើ U លើ2ទៅហើយយើងទាញរក U ទៅជាប់ A នាំឲ្យ U មិនស្មើប៉ុន្មាន A 2A អញ្ចឹង A លើ1ស្មើនឹង C លើប៉ុន្មានលើ3ទាញរក C ស្មើ 3A ហ្នឹងហើយយើងទាញអញ្ចឹងមកអយើងបាន A លើ1ឲ្យស្មើ G លើ4បាទទាញរក G មិនបាន 4A បន្ទាប់ពីទាញជាប់ញ៉ាត់មួយហើយមូលហេតុដែលគេប្រាប់អានេះគេចង់ឲ្យយើងទាញជាប់ញ៉ាត់មួយហើយគេប្រាប់ M ហ៎គេប្រាប់ M អញ្ចឹងមិនយើងជួងក្នុង M មកនាំមាន M តូចមិនស្មើ A បូក U បូក C បូកឲ្យ G ណាអើជួសចូលមកយើងឃើញ A ណាអញ្ចឹងយើងវិចារដោយ ribonucléotide ដោយ molecule INM បាទមាន ribonu ដោយ molecule INM មាន ribonucléotide 4ប្រភេទគឺនេះ4ប្រភេទគឺ AUCC បាទអញ្ចឹង M តូចស្មើនឹង A A ស្មើ A ពួកយើងទាញជាប់ A បូក U U ស្មើ 2A បាទបូក C ស្មើ 3A បូក G ស្មើ 4A អញ្ចឹងបូកចូលគ្នាបាន10 10A អញ្ចឹងអានេះវា2000អញ្ចឹងទាញរក A ស្មើ2000ចែកជា2ចែក10អញ្ចឹងបាន200បាទអញ្ចឹង A ស្មើ200អញ្ចឹងប៉ុនយក A ហ្នឹងទៅចូលរក U បាទអញ្ចឹងនាំឲ្យ U ស្មើ 2A អញ្ចឹងយើងបាន2គុណនឹង A 200អញ្ចឹងបាន400នាំឲ្យ C C ស្មើ 3A អញ្ចឹងបាន3គុណនឹង C 200អញ្ចឹងបាន600នាំឲ្យ G ស្មើ 4A អញ្ចឹងបាន4គុណនឹង200បាន800បាទអញ្ចឹងមិនដូចនេះមកចាប់ຂະຫນាດនេះក៏ជា ribonucléotide ស្តៀងបាក់ដុប2025។